បាទក្បួនហុងស៊ុយផ្ទះសេដ្ឋីមានទ្រព្យនេះ គឺជាក្បួនហុងស៊ុយបែបជាវិទ្យាសាស្ត្របានន័យថាកើតឡើងចេញមកពីកត្តាធម្មជាតិណាយើងដឹងហើយថាយើងគឺជាចំណែកមួយ បាទរបស់ធម្មជាតិដែលធម្មជាតិបានបង្កើតយើងមកឲ្យយើងមានជីវិតដែលយើងបាទជាមនុស្សហើយយើងគិតមើលថាតើកាលណាដែលយើងជាចំណែកមួយ បាទរបស់ធម្មជាតិផ្ទះរបស់យើងក៏ជាចំណែកមួយ របស់ធម្មជាតិដូចគ្នាចឹងដែរបាទអញ្ចឹងយើងគិតមើលថាអ្វីអ្វីគ្រប់យ៉ាង គឺវាអាស្រ័យទៅលើយើងទាំងអស់បាទយើងគិតបែបណា យើងក៏នឹងធ្វើសកម្មភាពបែបនោះលទ្ធផលរបស់យើងក៏វាបែបនោះផងដែរត្រង់ចំណុចនេះហើយដែលមនុស្សយើងបែងចែកជា4ពួកបាទមនុស្សបាទសមនុស្សសោមនុស្សទេវោមនុស្សសបេតោហើយនិងមនុស្សដេរិឆានណោចឹងមូលហេតុអីបានជាគេបែងចែកមនុស្សយើងជា4ពួកណោះបាទអញ្ចឹងយើងមើលមើលថាគឺវាអាស្រ័យទៅលើការរស់នៅបាទវាអាស្រ័យទៅតាមគំនិតរបស់មនុស្សម្នាក់ម្នាក់វាអាស្រ័យទៅលើថាអ្នកនោះបាទស្រូបយកវិញ្ញាណដឹងដោយអារម្មណ៍នោះដោយរបៀបណា គឺស្ថិតនៅត្រង់នេះឯងអញ្ចឹងសួរថាពេលដែលផ្ទះរបស់យើងយើងរៀបចំខុសពីក្បួនហុងស៊ុយផ្ទះសេដ្ឋីពាក្យតែផ្ទះសេដ្ឋីបានន័យថាឲ្យតែបងប្អូនដែលមានផ្ទះមានដីខ្លួនឯងសិតតែជាសេដ្ឋីហើយតែសេដ្ឋីនឹងមានទ្រព្យឬមួយក៏អត់ទ្រព្យបាទសុខសប្បាយឬមួយក៏អត់គឺវាអាស្រ័យទៅលើការរៀបចំយើងនឹងតាពេលដែលយើងមានផ្ទះមានដីនៅខ្លួនឯងមិនមែនយើងក្រទៀតទេណាបាទព្រោះនៅក្នុងផ្ទះរបស់យើងគឺសំបីតែខ្វះស្លាបព្រាមួយក៏មិនបានផងបាទគឺយើងមានតាំងពីសពគ្រប់បែបយ៉ាងទាំងអស់បាទទើបយើងคลายទៅជាម្ចាស់ផ្ទះនឹងបានបាទយើងគិតមើលខ្លួនឯងតិចទៅប៉ុន្តែមូលហេតុអីបានជាផ្ទះសេដ្ឋីមានទ្រព្យរបស់យើងយើងមានក្បួនយើងដឹងពីបាទចរន្តរបស់ធម្មជាតិដែលបញ្ចូលមកនៅក្នុងខ្លួនមនុស្សយើងហ្នឹងដោយរបៀបណាយើងគិតមើលទៀតមើលថា12ខែមានខ្យល់10ខែមកពីទិសខាងណាហើយ2ខែទៀតមកពីទិសខាងណាតើបងប្អូនគួរតែជ្រើសរើសយកមុខផ្ទះរបស់បងប្អូនស្រូបយកខ្យល់2ខែហ្នឹងឬមួយក៏ស្រូបយកខ្យល់ដែលមករហូតទៅដល់10ខែចូលមកនៅក្នុងផ្ទះនេះទី1អញ្ចឹងអ្វីៗដែលកើតឡើងគឺបានមកពីកត្តាធម្មជាតិទាំងអស់ណាព្រោះនៅក្នុងខ្លួនរបស់យើងគឺមានការគិតកើតចេញមកពីអារម្មណ៍ដែលនាំឲ្យដឹងនេះឯងយើងគិតមើលថាយើងឈឺពេលដែលយើងឈឺបើសិនជាយើងអស់សង្ឃឹមហើយនឹងបាក់ទឹកចិត្តនោះទៅទៀតជំងឺនោះកាន់តែធ្ងន់ធ្ងរបាទមានន័យថាម៉េចកម្លាំងរបស់យើងគឺអាស្រ័យទៅលើអារម្មណ៍ដែលនាំឲ្យយើងធ្វើតាបាទបើសិនជាធម្មពលបាទអារម្មណ៍ដែលបញ្ចូលមកដោយពាក្យថាយើងអត់ចង់តែយើងអត់ចង់យើងធ្វើអត់កើតទេតែបើសិនជាយើងចង់គឺយើងនឹងធ្វើកើតទោះបីជាការងារនោះពិបាកប៉ុណ្ណាក៏ដោយឲ្យតែអារម្មណ៍របស់យើងចង់លើតែចង់ស្អែកមកចង់ថ្ងៃណាក៏ចង់ថ្ងៃណាក៏ចង់ការងារពិបាកប៉ុណ្ណាក៏យើងធ្វើបានដែរមនុស្សយើងប្រកែកគ្រប់តែគ្នា ចឹងមូលហេតុអីបានជាធ្វើឲ្យយើងនោះអស់សង្ឃឹមហើយនឹងបាក់ទឹកចិត្តពីព្រោះតែធម៌ពលដែលកើតមាននៅក្នុងផ្ទះរបស់យើងនោះគឺបញ្ជូនវិញ្ញាណបានន័យថាបញ្ជូនវិញ្ញាណមិនល្អនោះចូលមកដល់នៅក្នុងខ្លួនរបស់យើងធ្វើឲ្យយើងមានអារម្មណ៍មិនល្អគឺអារម្មណ៍អវិជ្ជមានលោកគ្រូបានបង្ហាញហើយថានៅក្នុងខ្លួនមនុស្សរបស់យើងគឺមានអារម្មណ៍4បាទអារម្មណ៍ទាំង4ហ្នឹងផ្គុំគ្នាគឺคล้ายទៅជាគំនិតផ្នត់គំនិតគឺមាន2ខាងឆ្វេងហើយនិងខាងស្ដាំបាទអញ្ចឹងថតខាងឆ្វេងរបស់យើងគឺផ្ទុកអារម្មណ៍2ថតខាងស្ដាំរបស់យើងផ្ទុកអារម្មណ៍2បាទអញ្ចឹងអ្វីៗគឺកើតឡើងមកពីមនុស្សរបស់យើងទាំងអស់ដែលយើងស្រូបយកមានន័យថាចូលស្ទឹងតាមបត់ចូលស្រុកតាមទេ កាលណាដែលយើងនៅផ្ទះនោះបាទមិនដែលយើងធ្វើទៅមិនត្រឹមត្រូវល្អតាំងពីជ័យភូមិតាំងពីតបូលតាំងពីបាទស្អីស្អីទាំងអស់នៅក្នុងផ្ទះហ្នឹងធ្វើឲ្យមនុស្សនោះប្រកែប្របណ្ណាខ្លាំងប្របណ្ណាក៏ដោយក្រោយពេលដែលតែរស់នៅផ្ទះនោះបើសិនជាគាត់នៅជាន់តល់ដីគឺឆ្នាំទី2គាត់មានផលប៉ះពាល់ហើយឆ្នាំទី1គឺធម្មតាបើកិច្ចការងាររកស៊ីរបស់គាត់គឺបានរលូនល្អបាទបញ្ហាសុខភាពបញ្ហាសុភមង្គលក្នុងគ្រួសាររបស់គាត់ល្អប៉ុន្តែមកចូលមកដល់ឆ្នាំទី2បានវាចាប់ផ្ដើមប៉ះពាល់ហើយបើសិនជាអ្នកដែលដេកជាន់បាទខាងលើបើន័យថាជាន់ទី1ជាន់ទី2ឬមួយក៏ជាន់ទី3ផលប៉ះពាល់គឺវាតិចណាស់បើទី1ផលប៉ះពាល់50%បើ50%មានន័យថាអាចពង្រាពេលបានរហូតទៅដល់ប្រហែល3ឆ្នាំចូលទៅឆ្នាំទី4ឬមួយក៏ឆ្នាំទី5បានគាត់ប៉ះពាល់មានផលប៉ះពាល់មកលើគាត់ហើយផលប៉ះពាល់ហ្នឹងគឺវាកើតឡើងពីយើងខ្លួនឯងទាំងអស់ណាអត់មានស្អីណាទៅធ្វើយើងអីអត់មានទេគឺកើតចេញមកពីខ្លួនឯងទាំងអស់មានតែខ្លួនយើងប៉ុណ្ណោះដែលយើងដឹងបានន័យថាកើតមកយើងគិតមើលថាប្តីប្រពន្ធស្រឡាញ់គ្នាបាទបានកូន3 4 5នាក់ហើយកូនកំពុងតែពេញស្រឡាញ់នៅលែងលះគ្នាបានណាយើងគិតមើលតែប៉ុណ្្នឹងទៅបាទហើយបើកូនខ្លះឪពុកម្ដាយមានស្អីមកសពទាំងអស់ប៉ុន្តែឲ្យកូនដេកខុសតំណេកកូននោះលែងស្ដាប់ខុសតំណេកកូននោះបែរជាប្រែចរិតបាទនៅពេលដែលមនុស្សម្នាក់ដែលមានការប្រែកែប្រែចរិតរបស់ខ្លួនឯងយើងគិតមើលថាវាពិបាកប៉ុណ្ណាហើយយើងអត់ដឹងទេពីមួយថ្ងៃទៅមួយថ្ងៃអត់ដឹងទេអត់ដឹងថាផលប៉ះពាល់នោះវាយ៉ាងម៉េចទេព្រោះអ្វីអ្វីវាកើតឡើងមកពីកត្តាធម្មជាតិពាក្យថាកត្តាធម្មជាតិនេះមានន័យថាតិចម្ដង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 យូរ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 ទៅផលប៉ះពាល់កាន់តែខ្លាំងតែម្ដងគឺមូលហេតុគឺវាបែបនេះទេបាទអញ្ចឹងហើយអ្នកដែលយើងគិតមើលថាអ្នកដែលគាត់មានលុយមានកាក់ច្រើនពេលណាដែលគាត់រៀបចំផ្ទះហ្នឹងហើយគាត់ទៅនៅផ្ទះថ្មីនោះធ្វើឲ្យគាត់បរាជ័យក៏មានដែរបាទហើយសួរថាមានផ្លាស់ប្ដូរមនុស្សហេអត់ទេប្តីប្រពន្ធគាត់តែមួយហ្នឹងតាប៉ុន្តែមូលហេតុអីគឺផ្លាស់ប្ដូរការគិតរបស់គាត់តើការផ្លាស់ប្ដូរការគិតរបស់គាត់នេះដោយសារមូលហេតុអីគឺដោយសារតែធម៌ពលនៅក្នុងផ្ទះបាទចូលទៅក្នុងខ្លួនរបស់គាត់បានន័យថាបង្កើនវិញ្ញាណដែលមិនល្អចូលមកនៅក្នុងខ្លួនរបស់គាត់ធ្វើឲ្យគាត់មានអារម្មណ៍មិនល្អគាត់គិតមិនល្អទៅធ្វើសកម្មភាពមិនល្អលទ្ធផលរបស់គាត់គឺបរាជ័យអញ្ចឹងហើយបានយើងមានពាក្យថាម៉េចអារម្មណ៍វិជ្ជមានហើយនិងអារម្មណ៍អវិជ្ជមាននេះមនុស្សយើងចេះខឹងទេចេះតាមនុស្សយើងចេះសើចចេះសប្បាយទេចេះតាឃើញទេរបស់គឺតែងតែឲ្យមានពីរចឹងហើយបានយើងរៀបចំផ្ទះនោះឲ្យបានល្អទៅបាទនៅក្នុងសភៅរបស់លោកគ្រូគឺមានណាបាទគឺមានបើសិនជាបងប្អូនបាទមើលទៅតាមហ្នឹងទៅក្បួនណាបាទ